នៅក្នុងខគម្ពីរមុនគឺនៅក្នុងយ៉ូហានខ្សែទី1ជំពូក1ខ5ដល់ខទី7ប្រាប់យើងពីដែលយើងត្រូវរស់នៅក្នុងជីវិតថ្មីក្នុងពន្លឺមិនត្រូវដើរនៅក្នុងអំពើបាបដែលហៅថាសេចក្តីងងឹតនៅក្នុងមេរៀននេះនៅក្នុងវីដេអូនេះខ្ញុំសូមចែករំលែកជាមួយបងប្អូនទាំងអស់គ្នានៅក្នុងយ៉ូហានខ្សែទី1ជំពូកទី5ខទី18ព្រះគម្ពីរបានចែងថា យើងដឹងថាអ្នកណាដែលកើតពីព្រះមក នោះមិនចេះធ្វើបាបទេ អ្នកនោះជាអ្នករក្សាខ្លួនវិញ ហើយមេកំណាចនឹងពលអ្នកនោះមិនបានឡើយនៅពេលដែលយើងអានតែមួយខនេះប្រហែលជាបងប្អូនដែលមិនជឿព្រះយេស៊ូវក៏គិតថាស្អីគេ ពួកអ្នកជឿយេស៊ូវនឹងយ៉ាងម៉េចពួកអ្នកជឿព្រះយេស៊ូវនឹងល្អយ៉ាងណា គ្រប់លក្ខយ៉ាងណា ដែលគិតថាពួកអ្នកដែលជឿព្រះយេស៊ូវមិនចេះធ្វើបាបអញ្ចឹងមានន័យថាទោះបីជាពួកអ្នកជឿព្រះយេស៊ូវនិយាយកុហកក៏មិនរាប់ថាជាបាបដែរឬក៏យ៉ាងម៉េចទោះបីជាពួកអ្នកជឿព្រះយេស៊ូវបោកប្រាស់គេក៏មិនរាប់ថាជាបាបដែរឬក៏យ៉ាងម៉េចអត់ទេបងប្អូនឯងអ្វីដែលព្រះគម្ពីរបានប្រាប់ ព្រះគម្ពីរបានប្រាប់ថាអ្នកនោះជាអ្នករក្សាខ្លួនវិញ ហើយមេកំណាចក៏ពលអ្នកនោះមិនបានដែរគឺមានន័យថាគាត់ព្យាយាមនៅក្នុងការជៀសចេញពីការប្រព្រឹត្តអំពើបាបទាំងការកុហកបោកប្រាស់ទាំងការលួចប្លន់ទាំងសាហាយស្មន់កំផិតនិងសេចក្តីជាច្រើនផ្សេងទៀតគឺមានន័យថា ពួកយើងដែលជាគ្រីស្ទៀនមានពេលជំពប់ដួលប្រសិនបើយើងមិនប្រុងប្រយ័ត្នទេយើងនឹងធ្លាក់ទៅក្នុងសេចក្តីទាំងអស់នោះប៉ុន្តែការដែលរក្សាខ្លួនមានន័យថាយើងខំប្រឹងព្យាយាមនៅក្នុងការស្ដាប់តាមសេចក្តីបង្រៀនរបស់ផងព្រះយេស៊ូវគ្រីស្ទតែការដែលយើងខំប្រឹងហើយរស់នៅជៀសចេញពីការប្រព្រឹត្តអំពើបាបនោះបែបយ៉ាងណាខ្ញុំសូមចែករំលែកជាមួយនឹងបងប្អូនទាំងអស់គ្នាមួយទៀតនៅក្នុង យ៉ាកុបជំពូក4ខ7ដល់ខទី8ព្រះគម្ពីរបានចែងថាដូច្នេះត្រូវចោះចូលចំពោះព្រះហើយតស៊ូនឹងអរិយវិញចុះនោះវានឹងរត់ចេញពីអ្នករាល់គ្នាទៅត្រូវចូលទៅចិត្តព្រះនោះទ្រង់នឹងចូលមកចិត្តអ្នករាល់គ្នាដែរអើពួកមានបាបអើយចូលលាងដៃឲ្យស្អាតចុះអើពួកអ្នកមានចិត្តពីរអើយចូលសម្អាតចិត្តឡើងនេះគឺជាសេចក្តីបកស្រាយដែលថាពួកអ្នកដែលកើតពីព្រះមកមិនចេះធ្វើបាបគឺមានន័យថាគេស្គាល់អ្វីទៅដែលជាបាបជាអំពើដែលខុសឆ្គងជាការដែលមិនស្ដាប់បង្គាប់ហើយព្យាយាមនៅក្នុងការស្ដាប់បង្គាប់ព្រះជាម្ចាស់ដោយជៀសចេញពីការកុហកជៀសចេញពីការប្រព្រឹត្តសាហាយស្មន់សេចក្តីកំផិតសេចក្តីលោភលន់អះអាភាថ្វាយបង្គំរូបព្រះនិងសេចក្តីជាច្រើនផ្សេងទៀតចុះប្រសិនបើជាអ្នកដែលជឿព្រះយេស៊ូវហើយប្រព្រឹត្តសេចក្តីទាំងអស់នោះបងប្អូនទាំងអស់គ្នាដឹងច្បាស់ថាគាត់មិនមែនជាអ្នកស្ដាប់បង្គាប់ព្រះយេស៊ូវទេអ្នកដែលជឿព្រះយេស៊ូវនឹងព្យាយាមស្ដាប់តាមព្រះយេស៊ូវអ្នកដែលមិនជឿហើយមិនស្ដាប់បង្គាប់គេមិនស្ដាប់តាមព្រះយេស៊ូវទេគេនឹងរស់នៅក្នុងជីវិតរបស់គេប្រព្រឹត្តសេចក្តីណាដែលគេយល់ថាល្អទាំងដែលសេចក្តីនោះទាស់ឬក៏មិនមានចែងនៅក្នុងព្រះគម្ពីរ។